សុំសួរឥឡូវអាយុប្រហែលហើយ17 18ឬក៏ ចា10 17 17ហើយណា ចា អូឆ្នាំមុន16មែនឆ្នាំមុនថាឆ្នាំ16ឆ្នាំ ចាចា ឥឡូវ17ហើយ ចា មិញហ្នឹងគាត់ថា17ហើយជឿទេបងប្អូនអត់ជឿទេចាយូរបានអត់ជឿ ព្រោះអីប្រហែលជា2ឆ្នាំមុនជួបកញ្ញាគឺថាទូចខ្ញុំស្គាល់ម៉ាក់ណា សិនតែទូចទៀត ម៉ាក់កញ្ញាក៏ជាតារាភាពយន្តជាអ្នកសិល្បៈនៅក្នុងសាលាវិចិត្រសិល្បៈផងដែរ ចា ចាកាលពី2ឆ្នាំថា2ឆ្នាំយ៉ាងយូរ3ឆ្នាំចុះឃើញក្នុងកម្មវិធីជប់លៀងឃើញទូចមួយសាឡូវធំប៉ុណ្ណា គេធំចឹងឯងព្រោះគេញ៉ាំច្រើនតែញ៉ាំច្រើនគេផ្លាស់ប្ដូរឯង ចា បាទ ហើយម៉ាក់សុខសប្បាយទេណា ចាសុខសប្បាយបង ចាឥឡូវគាត់នៅធ្វើការដដែលឬក៏គាត់បញ្ឈប់ហើយ ចាគាត់នៅធ្វើការនៅក្រសួងវប្បធម៌វិចិត្រសិល្បៈ អញ្ចឹង ចា ចានេះគឺជាតកូលអ្នកសិល្បៈតែម្ដង